ន្តប្រភេទ Pickup មកគ្រឿងរថយន្តរបស់គាត់បានបាយកង់រួចតរេចង្កូតពុកនឹងទួនពូចែករុំផ្លូវបណ្ដាររថយន្តឡាប់ងាជើងទៅតែបិទលើបេតុងអូស៊ីស៊ីទាំងមូលតែម្ដងសំណាងល្អគាត់មិនរងរបួសឬក៏គ្រោះថ្នាក់ដល់ជីវិតអីទេគាត់ថាមិនឃើញណាមានតែឈាមដៃនឹងគាត់មិនថាគាត់គាត់ក៏ឆ្អល់ធំឆ្អល់អីណាបង្ហាញសក្តានុពលរបស់អ្នកជាមួយ New Isuzu D-Max Unlock Your Potential ដំណាក់ស្រង់សាច់ប្រាក់បន្តជាមួយក្រុមហ៊ុនបញ្ចាំស្រាប់ច្បាប់888 Advas Cash ដាក់បញ្ចាំទ្រព្យសម្បត្តិរបស់លោកអ្នកជាមួយនឹងទំនុកចិត្តសុវត្ថិភាពនិងសេវាកម្មរហ័សទាន់ចិត្តទឹកប្រហុកម៉ែរួយប្រើបានគ្រប់មុខម្ហូបមានឲ្យជារសឈ្ងុយឆ្ងាញ់មានទឹកប្រហុកម៉ែរួយដូចមានគ្រឿងពិសេសជួយឲ្យមុខម្ហូបឈ្ងុយឆ្ងាញ់គ្រប់មុខហើយសេចក្តីប៉ុនកំឡុងឆេមពីនត្រជាក់ប្រហើជាមួយរសជាតិម៉ង់តា Wycam អ៊ីនធឺណិតជម្រើសដ៏ពេញនិយមសម្រាប់គេហដ្ឋាននិងអាជីវកម្មគ្រប់ប្រភេទតំណែងតំណងតាមរយៈលេខទូរស័ព្ទហើយសេចក្តីប៉ុនកំឡុងមីស៊ីនហាប់អពលទូព្រឹងមុខជឿនិចក្រុមមេធាវីសួរប្រិមត្តទស្សនវិជ្ជាដែលនិយមនឹងជួយចាត់តាមដានរកការផ្សាយរបស់អង្គភាព TVSB នៅប្រមាណជាងវេលាម៉ោង 11:40 នាទីត្រូវនឹងថ្ងៃទី25បាទកក្កដាឆ្នាំ2024មានប្រភេទរជនប្រភេទ pick up មកគ្រឿងបើក៏ប្រាប់មកមុននេះក៏ប្រាប់ដែរថារជនរបស់គាត់បាន3កង់បាទនេះបឋមដែលខ្ញុំទទួលបានពីម្ចាស់រជនដែលគាត់បានផ្ដាល់ក៏ថារជនរបស់គាត់បាន3កង់រួចក៏រេចង្កូតបុកនឹងសួនពូចែកត្រង់ផ្លូវបណ្ដារជនរបស់គាត់គឺក្លាប់ផ្ញើជើងស្ទើរតែបិទផ្លូវបេតុងអូស៊ីស៊ីទាំងមូលតែម្ដងតែជាសំណាងល្អទៅវិញដែលគាត់មិនរងរបួសឬក៏គ្រោះថ្នាក់ដល់អាយុជីវិតអីទេគ្រាន់តែមិញនឹងឃើញដែរមានឈាមដៃនឹងគាត់មិញក៏ប្រាប់ថាគាត់ក៏ឆ្អល់ធំឆ្អល់អីណាខ្ញុំអត់ដឹងថាល្បឿននៃការបើកបររបស់លោកពូម្នាក់ដែលគាត់ធ្វើដំណើរតាមបណ្ដោយនឹងផ្លូវបេតុង OCC ធ្វើដំណើរតាមបណ្ដោយនឹងផ្លូវបេតុងគឺឈ្មោះពីបាទពីត្បូងមកជើងទៅតាមបណ្ដោយនឹងផ្លូវបេតុងគាត់ប្រាប់បានថារជនរបស់គាត់មកដល់ចំណុចកាត់ហាននេះគឺបានផ្ទុះកង់បាទផ្ទុះកង់រហូតដល់រជនរបស់គាត់នឹងក៏រលែងរេចង្កូតមកបុកនឹងសួនពូចៃត្រឹមផ្លូវនេះបឋមដែលខ្ញុំមកដល់កន្លែងកាត់ហេតុមុននឹងគាត់ទៅមន្ទីរពេទ្យគាត់ក៏រងរបួសគួរសមដែរអញ្ចឹងគាត់ប្រាប់ថាគាត់ទៅពេទ្យហើយហើយរជនខាងលើគឺធ្វើដំណើរតែម្នាក់ឯងទេហើយតបមកទៅមើលកន្លែងកាត់ហេតុបាទនេះគឺជាកន្លែងដែលបុកណាបាទហើយឥឡូវវត្តមានរបស់សមត្ថកិច្ចបាទនគរបាលស្កាត់ផៃលៀបបាទអលោកចោះមកដល់ទីតាំងច្រើនកាត់ហាត់រួមទាំងនេះគឺតំបន់ OCC គឺអៃជនគឺបងបងសំសុកក៏គាត់ចោះមកដល់ដែរហើយភ្លើងមកជួមកកណាត់នេះក្រោយខណ្ឌជួយវ៉ាបាទអូយលឿនលឿនម្លេះអឺបើកប្រញាប់ទៅណាលោកបាទមួយមួយបាទនេះអានេះដូចមិនបកោភ្លើងទេផ្លាក់អូផ្លាក់អាផ្លាក់ប៉ាណូពាណិជ្ជកម្មបាទប៉ុន្តែប៉ះពាល់ដល់ខ្សែភ្លើងបាទដល់ពេលប៉ះពាល់ដល់ខ្សែភ្លើងធ្វើឲ្យភ្លើងមកជួនេះពីក្រោយអធិការនគរបាលខណ្ឌជ្រោយចង្វាហ្នឹងគឺមកជួហ្នឹងគឺដឹកភ្លើងឯងមកជួហ្នឹងតែម្ដងបាទអញ្ចឹងមេតាបងបងដែលធ្វើដំណើរតាមបណ្ដោយនឹងផ្លូវបតុងអូស៊ីស៊ីចាប់ពីក្រោយអធិការនគរបាលខណ្ឌជ្រោយចង្វាហ្នឹងមកគឺដឹកភ្លើងអស់ហើយព្រោះដោយសារតែកណ្ដីគ្រោះចរាចរណ៍ដល់ប្រភេទរជន pick up បាទមកគ្រឿងគឺបែកកង់រួចក៏មកបុកជាមួយនឹងស្លាកប៉ាណូដែលដាក់នៅសួនពូចៃទិងផ្លូវហ្នឹងគឺបុកលឿងទាំងរឹសតែម្ដងរហូតដល់ដឹកខ្សែភ្លើង
បណ្ដាលឲ្យសារភ្លើងមកជួរហ្នឹងគឺដាច់ស្អើតាមដងនេះបាទសិទ្ធិអំពូលឲ្យខ្ញុំក៏អត់ហ៊ានប៉ះដែរប្រិមិត្តបាទឮថាមានសារភ្លើងបាទនេះមិនមែនសូឡាដូចយប់មិញទេយប់មិញពូសូឡាបាទយប់មិញពូសូឡានេះនេះកាងរថយន្តនេះបាទកាងរថយន្តកាងអីមកនៅលើសួនអស់ហើយហើយនៃការបើកបោចមកដឹងថាលម្អឿនរបស់គាត់បើកលឿនប្រហែលណាទេបានរហូតមកដល់រថយន្តរបស់គាត់បាក់បែកកង់ឲ្យក្លាប់បែបនេះអានេះគាត់អត់មានប្រកោហេតុទៅបុកប៉ះពៀទៅលើជីវរដ្ឋទេនេះគាត់តែខ្លួនឯងគឺក៏ប្រាប់មកថារថយន្តរបស់គាត់មានការបែកកង់បាទវាថាបែកកង់ហើយបន្ទាប់មកក៏គាត់រេចង្កូតទៅប៉ះនឹងសួនពុជ័យទ្រុងផ្លូវរួមទាំងប៉ាណូមកផ្ទាំងទៀតបាទយ៉ាចាន់យ៉ាកង់ទីនេះហើយកលេនិយាយទៅមកចារថយន្តនេះខាងលើនេះគឺមកជំហាននេះគឺខ្ទេចអស់ហើយហើយជាសំណាងរបស់គាត់ហើយដែលគាត់មិនរងរបួសធ្ងន់ធ្ងរដល់អាយុជីវិតអីទេបាទហើយនេះគឺជារថយន្តបាទតាកម៉ាបាទដែលប្រាក់ស្លាកលេខភ្នំពេញបាទ 2AZ បាទ13និង91បាទភ្នំពេញ 2AZ បាទ13និង91គាត់មិនរងរបួសធ្ងន់ធ្ងរដល់អាយុជីវិតអីទេគ្រាន់តែមកលមមគួរសមណាស់ហើយមន្ត្រីជំនាញរបស់សមត្ថកិច្ចបាទក៏លោកចុះមកដល់នឹងទីតាំងចំណុចកាត់ហេតុដើម្បីធ្វើការមើលទៅលើទីតាំងចំណុចកាត់ហេតុតើព្រោះសារតានេះគឺតំបន់អាយុជនបាទគឺនៅក្នុងសង្កាត់បាទផលិបខណ្ឌជួយវ៉ាអញ្ចឹងមេតាបងបងធ្វើដំណើរតាមបណ្ដោយនឹងផ្លូវបេតុង OCIC មកដល់ចំណុចក្រោយអធិការនគរបាលខណ្ឌជួយវ៉ាអញ្ចឹងគឺមេតាប្រុងប្រយ័ត្នផងព្រោះសារតាយើងមើលទៅបាទភ្លើងគឺមិនមានទេបាទអញ្ចឹងមេតាប្រុងប្រយ័ត្នឲ្យបានខ្ពស់បាទអរគុណណាស់ប្រិមិត្តទស្សនិកជនហើយខ្ញុំសូមនិយាយហើយនិយាយទៀតអញ្ចឹងបើបោកបោមេតាមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់មែនតើព្រោះដោយសារតែយថាហេតុមួយមួយយើងមើលអត់ឃើញទេបាទអញ្ចឹងមេតាកង់ក៏ដោយកង់ឡានក៏ដោយយើងមុននឹងជិះទៅណាក៏ដោយព្រោះតនិតវាឲ្យបានច្បាស់មុននឹងធ្វើដំណើរព្រោះដោយសារតែបើយើងឃើញអាយ៉ាសបកធំមែនតើណានេះរថយន្តប្រភេទតាអាម៉ាខាងលើនេះគឺអាយ៉ាសបកធំមែនតើហើយក៏ប្រាប់ថារថយន្តរបស់គាត់គឺបានបីកង់ហើយរេចង្កូតមកបុកអត់លើអាសួនពុជ័យជុំផ្លូវបណ្ដាលឲ្យរងការខូចខាតមានប៉ាណូមាននឹងសួនមានអីផងហើយក៏អរគុណណាស់ប្រិមត្តជនយើងទុកទួននីតិនេះឲ្យជំនាញសមត្ថកិច្ចយករថយន្តយកខាងលើនឹងយកទៅរក្សាទុករងចាំនឹងការដោះស្រាយបន្តនៅពេលក្រោយហើយឯណាមិញយើងធ្វើការអាប់ដេតបន្តទៅលើខាតំព័រនិង website STTVSB សូមអរគុណនិងសូមអរគុណលាបង្ហាញសក្តានុពលរបស់អ្នកជាមួយ New Isuzu D-Max Unlock Your Potential ដំណាក់ស្រង់សាច់ប្រាក់បន្តជាមួយក្រុមហ៊ុនបញ្ចាំស្រាប់ច្បាប់888 Alphas Cash ដាក់បញ្ចាំទ្រព្យសម្បត្តិរបស់លោកអ្នកជាមួយនឹងទំនុកចិត្តសុវត្ថិភាពនិងសេវាកម្មរហ័សទាន់ចិត្តទឹកប្រហុកម៉ែរួយប្រើបានគ្រប់មុខម្ហូបមានឲ្យជារសឈ្ងុយឆ្ងាញ់មានទឹកប្រហុកម៉ែរួយដូចមានគ្រឿងពិសេសជួយឲ្យមុខម្ហូបឈ្ងុយឆ្ងាញ់គ្រប់មុខហើយសាច់ចាក់ប្រកំឡុងឆេមពីនត្រជាក់ប្រហើរជាមួយរសជាតិម៉ង់តាWhatsApp អ៊ីនធឺណិតជម្រើសដ៏ពេញនិយមសម្រាប់គេហដ្ឋាននិងអាជីវកម្មគ្រប់ប្រភេទតំណែងតំណងតាមរយៈលេខទូរស័ព្ទរកចាក់ពោកំឡុងមីស៊ីហាប់ពោទុកប្រឹងមុខជានិច្ច